Cùng rất này cả đặt nó level of management level of management គឺបែងចែកជា3កម្រិតគឺ top manager អ្នកដឹកនាំជាន់ខ្ពស់កម្រិតទី1 middle manager អ្នកដឹកនាំថ្នាក់កតាកម្រិតទី2ហើយ first line manager គឺអ្នកដឹកនាំជាន់ទៀតកម្រិតទី3អញ្ចឹងយើងមើលតែកោនេះគឺឡើងទៅស្ដួយន័យថាអ្នកនៅកពូនេះគឺមានគ្នាតិចអាចមានម្នាក់អាចមាន2នាក់អាចមាន3នាក់ទៅតាមក្រុមហ៊ុនធំឬតូចអាចជា CEO អាចជាទឹកពីប្រឹក្សារបស់គាត់អាចជា director ឬក៏ board of director ចឹងតួនាទីរបស់ top manager គឺគាត់មានតួនាទីក្នុងការកំណត់គោលដៅកំណត់ចក្ខុវិស័យរបស់ក្រុមហ៊ុនត្រួតពិនិត្យមើលស្ថានភាពដែលត្រូវផ្លាស់ប្ដូរផែនការដើម្បីធ្វើការសម្រេចចិត្តផ្សេងៗដែលពាក់ព័ន្ធនឹងក្រុមហ៊ុនទាំងមូលអ្នកដឹកនាំថ្នាក់កតាឬក៏ middle manager តួនាទីរបស់គាត់គឺបែងចែកទុនធានដើម្បីឲ្យផ្នែកមួយអាចបំពេញការងារបានអញ្ចឹងអ្នកដឹកនាំថ្នាក់កតាគឺជាអ្នកទទួលខុសត្រូវនៅក្នុងផ្នែកសំខាន់ៗរបស់ក្រុមហ៊ុនអាចមានផ្នែករដ្ឋបាលផ្នែកគណនេយ្យផ្នែកទីផ្សារផ្នែកផលិតកម្មចឹងតួនាទីរបស់គាត់គឺរៀបចំផែនការសកម្មភាពសម្រាប់ផ្នែករបស់គាត់មួយហើយនឹងត្រួតពិនិត្យតាមដានអ្នកដឹកនាំជាន់ទាបហើយគាត់ក៏មានតួនាទីក្នុងការរាយការណ៍ជាប្រចាំទៅអ្នកដឹកនាំអ្នកកពូអំពីលទ្ធផលឬក៏បញ្ហាដែលត្រូវដោះស្រាយអ្នកដឹកនាំកម្រិតទី3អ្នកដឹកនាំជាន់ទាបគឺជាប្រធានក្រុមនៅតាមការងារ station របស់គាត់មួយដែលគាត់ធ្វើការជាប្រចាំត្រួតពិនិត្យតាមដានការងារជាប្រចាំថ្ងៃប្រចាំអាទិត្យរបស់បុគ្គលិកហើយរាយការណ៍ទៅអ្នកដឹកនាំថ្នាក់កតាចឹងគាត់អាចធ្វើការផែនការប្រចាំអាទិត្យគាត់មានផែនការប្រចាំថ្ងៃទៅអនុវត្តជាប្រចាំចំពោះអ្នកដឹកនាំថ្នាក់ក្រោម